I never made it, but I know what it takes. I'm motivated by a mix of emotion. Got my statement. សួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីជាមួយនឹង Cambo Technology ម្ដងទៀតបាទថ្ងៃនេះ Cambo Technology សូមបង្ហាញពុកម៉ែបងប្អូនទាំងអស់គ្នានៅរបៀបបើកមុខងារ 4K ដែលធ្វើឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាថតវីដេអូបានយ៉ាងច្បាស់តែម្ដងជាមួយនឹងទូរស័ព្ទដៃ iPhone របស់យើងអញ្ចឹងនៅក្នុងកាមេរ៉ារបស់យើងគឺមានកន្លែងបើក 4K ប៉ុន្តែពុកម៉ែបងប្អូនខ្លះដែលគាត់មិនបានដឹងបងប្អូនខ្លះតែគាត់ថាតែគាត់បានដឹងរួចមកហើយអញ្ចឹងយើងចូលទៅក្នុង setting របស់យើងទាំងអស់គ្នាដើម្បីបើកមុខងារនេះបាទយើងចូលទៅក្នុង setting បន្ទាប់មកបងប្អូនអូសចុះមកខាងក្រោមយើងរកពាក្យថាកាមេរ៉ាមកកាមេរ៉ារបស់យើងហ្នឹងអូខេយើងរកពាក្យថាកាមេរ៉ាបាទនេះជាកាមេរ៉ារបស់យើងដែលយើងថតហ្នឹងយើងចុចពីលើវាមកបន្ទាប់មកបងប្អូនយកពាក្យថា record video អញ្ចឹង record video មានន័យថាយើងថតហ្នឹងបងប្អូនទាំងអស់គ្នានេះនៅខាងលើគេហ្នឹងបាទបន្ទាប់មកបងប្អូនប្រកាសជាមើលឃើញហើយ 4K បាទ 4K អញ្ចឹងបងប្អូនអាចយកនៅខាងនេះក៏បានខាងនេះក៏បានដែរបាទវាអាស្រ័យលើមេទូរស័ព្ទបងប្អូនទាំងអស់គ្នាធំដែរឬអត់អញ្ចឹងបើសិនជាបងប្អូនទូរស័ព្ទបងប្អូនត្រឹមតែ 64G ប៉ុន្តែបងប្អូនមិនដាក់ 4K ទេបងប្អូនទាំងអស់គ្នាដាក់ត្រឹម 1800 បានហើយបើសិនជាបងប្អូនដាក់ 4K វីដេអូបងប្អូនថតតែ 2-3 នាទីគឺស៊ីអស់ប្រហែល G បាទទៅហើយបងប្អូនទាំងអស់គ្នាអញ្ចឹងការបង្ហាញរបស់ខ្ញុំនេះសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាដែលថាគាត់អត់បានដឹងហើយក៏គាត់ចង់បានជាលក្ខណៈគាត់ថតវីដេអូទៅបាន quality វាខ្ពស់បាទបានថតទៅជាលក្ខណៈច្បាស់វីដេអូល្អបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចចូលមកបើកមុខនេះបានយកមក select ជា 4K បានដើម្បីយកទៅប្រើប្រាស់នៅក្នុងវីដេអូបងប្អូនដែលថតក៏ត្រូវការធ្វើវីដេអូអីផ្សេងៗដែលល្អអញ្ចឹងជាដើមទៅអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នាបានមើលវីដេអូនេះហើយកុំភ្លេចជួយចុច Subscribe និងដាក់រូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីៗជារៀងរាល់ថ្ងៃជាមួយនឹង Cambo Technology របស់ខ្ញុំបាទ Cambo Technology តែងតែបង្ហាញវីដេអូថ្មីៗជារៀងរាល់ថ្ងៃដែលពាក់ព័ន្ធជាមួយនឹងការប្រើប្រាស់ទូរស័ព្ទដៃជាមួយ app និងជាមួយកម្មវិធីអីផ្សេងៗទាំងអស់អញ្ចឹងសង្ឃឹមថាបងប្អូនទាំងអស់គ្នាដែលបានទស្សនាហើយកុំភ្លេចជួយចុច Subscribe ដើម្បីទទួលបានវីដេអូបាទបន្តតទៅទៀតអូខេអរគុណច្រើនសម្រាប់ការទស្សនាវីដេអូរបស់ខ្ញុំមួយនេះ